សូមគោរពនិងជម្រាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីសិទ្ធិមនុស្សរបស់ផប់ជាលមាកាស៊ីនដែលកម្មវិធីនេះគឺមានរយៈពេល 30នាទីយើងផ្ដោតសំខាន់ទៅលើព័ត៌មានសង្គមព័ត៌មានកំសាន្តព័ត៌មានថ្មីប្លែកៗនិងចំណុចចាប់នៅក្នុងកម្មវិធីគឺខ្ញុំបាទតាំងតំណងលោកអ្នកទៅបានស្គាល់នៅតំបន់ទេសចរនានានៅក្នុងប្រទេសកម្ពុជាមុននឹងទៅជ្រាបនៅព័ត៌មានពុស្ដាជាបន្តសូមលោកអ្នកទៅទស្សនានៅមេតិការព័ត៌មានសំខាន់ៗជាមុនសិន ក្រុមភពជំនួសពលករខ្មែរនៅថៃត្រូវឆ្នោតរង្វាន់ធំទី1បានលុយ7.3ដុល្លារសោកស្ដាយណាស់បាឡុងហោះដល់ល្បីល្បាញនៅសៀមរាបបិទយ៉ាងស្ងប់ស្ងាត់ស្ទើរតែគ្មានអ្នកដឹងសង្ស័យមូលហេតុនេះហើយទើបបុនសាក់ស្ងាត់ឆឹងពីប្រភពសិល្បៈគ្រាន់តែប្រៀបញីនឹងក្បាលបំបីកំណត់ត្រាលក់បានក្នុងតម្លៃ7លានដុល្លាររដូវរំហើយត្រជាក់ត្រជាក់បែបនេះបើបានទៅដល់លេងនៅ4ខែនេះស្រស់ស្រាយបំផុត លោកអ្នកនាងជាទីគោរពជាទីមេត្រីបន្ទាប់ពីបានជ្រាបនៅមេតិការសំខាន់ៗប្រចាំសប្តាហ៍នេះជាបន្តសូមលោកអ្នកនាងទទួលស្នានៅព័ត៌មានសង្គមសំខាន់ៗដូចតទៅមានន័យណាស់អុកញ៉ាមងរដ្ឋីផ្ដំទៅចៅចៅថារឿងគ្រួសារកុំឡាយវីដេអូរំខានដល់ជាតិនិងពលរដ្ឋ ឯកឧត្តមបណ្ឌិតអុកញ៉ាមុងរទ្ធីត្រូវបានប្រជាជនកម្ពុជាស្ទើរទូទាំងប្រទេសគោរពស្រឡាញ់និងឲ្យតម្លៃបំផុតចំពោះទង្វើល្អប្រពៃរបស់លោកដែលបានផ្ដល់ទៅកាន់ប្រទេសជាតិនិងប្រជាជនតាមរយៈក្រុមហ៊ុនបុត្រសម្ព័ន្ធជាច្រើនរបស់លោកអុកញ៉ានោះបានផ្ដល់នូវការងារដល់ប្រជាពលរដ្ឋខ្មែររាប់ពាន់នាក់ឲ្យមានការងារធ្វើមានប្រាក់ចំណូលចាក់ផុតពីភាពក្រីក្រក្រៅពីនេះគេបានដឹងថាលោកអុកញ៉ាបានជួយសាងសង់ផ្
ទំព័រ Facebook ផ្លូវការរបស់លោកដែលបានផ្ដល់នៅតម្លៃអប់រំការដាស់តឿននិងការលើកទឹកចិត្តជាដើមទូយ៉ាងថ្មីថ្មីនេះលោកអុកញ៉ាបានបង្ហោះសារមួយយ៉ាងមានតម្លៃទៅកាន់កុមារកុមារដែលជាកូនកូនរបស់កម្មករដែលលោកអុកញ៉ាបានចាត់ទុកពួកគេដូចជាចៅបង្កើតដូច្នោះដែរលោកអុកញ៉ាមងរទ្ធីបានរៀបរាប់យ៉ាងដូចនេះថាតាមានសង្ឃឹមយ៉ាងមុតមាំថានៅពេលដែលចៅចៅធំនឹងក្តីឡើងចៅចៅពិតជាដឹងយ៉ាងច្បាស់ណាស់ថាតាមងរទ្ធីនឹងហើយដែលជាអ្នកបានជួយសាងសង់លំនៅឋានឲ្យម្ដាយឪពុករួមជាមួយនឹងចៅចៅក៏ដូចជាប្រជាពលរដ្ឋបុគ្គលិកកម្មកររាប់រយគ្រួសារព្រមទាំងរកការងារឲ្យបានធ្វើគ្រប់គ្រប់គ្នាថែមទៀតផងលោកតាមិនចង់ឲ្យចៅចៅមកសងគុណតាក្រៅតែពីចង់ឲ្យចៅចៅក្លាយជាកូនល្អពលរដ្ឋល្អគោរពតាមច្បាប់របស់រដ្ឋរឿងគ្រោះសាផ្ទាល់របស់ខ្លួនកុំឡាយវីដេអូនាំរំខានដល់ជាតិនិងប្រជាពលរដ្ឋចៅចៅត្រូវតែចេះជួយដល់ជាតិនិងប្រជាពលរដ្ឋនៅពេលដែលជាតិនិងប្រជាពលរដ្ឋកម្ពុជាយើងមានទុកកង្វល់ម្ដងម្កាលតែបើគ្មានលទ្ធភាពជួយទេសូមចៅកុំរំខានដល់ជាតិនិងប្រជាពលរដ្ឋទៅបានហើយកម្ពុជារកឃើញប្រភេទដើមឈើថ្មីនៅព្រៃកែវសីមានិងបានដាក់ឈ្មោះផ្លូវការយ៉ាងពិរោះតាមទំព័រ Facebook អង្គការ WCS Cambodia បានឲ្យដឹងថាក្រុមអ្នកអភិរក្សបានរកឃើញប្រភេទដើមឈើថ្មីជិតផុតពូជ2ប្រភេទនៅក្នុងដែនជម្រកសត្វព្រៃកែវសីមាដែនជម្រកសត្វព្រៃកែវសីមាត្រូវបានគេស្គាល់ជាទីជម្រកសម្រាប់រុក្ខជាតិតូចៗនិងដើមឈើសរុបជាង260ប្រភេទក្នុងនោះមាន20ប្រភេទកំពុងជិតផុតពូជជាសកលនិង53ប្រភេទទៀតត្រូវបានរដ្ឋបាលព្រៃឈើចាត់ចំណាត់ថ្នាក់ជាប្រភេទឈើប្រណិតឬប្រភេទឈើលេខ1លេខ2ឬលេខ3ក្រុមអ្នកស្រាវជ្រាវមកពីប្រទេសជប៉ុនសហការជាមួយមន្ត្រីរដ្ឋបាលព្រៃឈើកម្ពុជាបានរកឃើញនិងបានដាក់ឈ្មោះប្រភេទដើមឈើថ្មីទាំងពីរប្រភេទដែលបានរកឃើញនៅតំបន់ការពារធម្មជាតិនោះដោយមួយប្រភេទបានដាក់ឈ្មោះវិជាសាថា Machilus Cambodiana ដោយឈ្មោះខាងចុងយកតាមឈ្មោះប្រទេសកម្ពុជានិងមួយប្រភេទទៀតបានដាក់ឈ្មោះវិជាសាថា Machilus siemensis ដោយឈ្មោះខាងចុងយកតាមឈ្មោះដែនជម្រកសត្វព្រៃកែវសីមាបើទោះបីជាអង្គការ IUCN មិនទាន់បានដាក់បញ្ចូលរុក្ខជាតិថ្មីទាំងពីរប្រភេទនេះចូលទៅក្នុងបញ្ជីក្រហមរបស់ខ្លួនក្តីក៏ក្រុមអ្នកស្រាវជ្រាវជឿថាឈើរកឃើញថ្មីពីរប្រភេទនេះកំពុងរងការគំរាមកំហែងជិតផុតពូជដោយសារប្រភេទរុក្ខជាតិទាំងពីរប្រភេទនេះមានចំនួនតិចតួចនៅក្នុងព្រៃស្រោងហើយក្រុមអ្នកស្រាវជ្រាវបានរកឃើញដើមឈើប្រភេទនេះតែពី3ដើមប៉ុណ្ណោះក្នុងកំឡុងពេលធ្វើការសិក្សាស្រាវជ្រាវរបស់ខ្លួនអបអរសាទរបងប្អូនក្រុមប្រណាំងកង់ទទួលបានអាហារូបករណ៍ 100% ពីសាលាបេតធីរៀនដល់ចប់
But chirum pop rock away in a yam and drown a penny on cup matchum no bedroom, then mop be chip hip quakan, no pump break the gongs of cut break lip, can troy jungwa, the pump on one to room procopran and gong, then gong chat. Penny bantu tu lah haru pokok sahaja dalam ketlain nelayan selat antara Cet Belty Hai. Lok bandar Li Cheng macam selat antara Cet Belty bantu dalam nelayan haru pokok ni ke bantu sebagai nelayan nong pertahanan bapak on pon yang baik. Hai pisah kemak bertirah dari bantu menghak pratakan lok jumtia u tidak per peraya agam kau jumran ha. Lonjong bantu kau sahaja dalam cap jong cap dam. ในจีมหาตึกชิดดอทอมเทศบาลลูกบันดลีเชงได้บานช่วยติดดาวปอนปอนกุมมาได้คลักคานปัตตานมีนตึกชิดเรื่องม้วนต่อสู้ตุกใบจิปุเกนในวัยขมิงกับเปิดเมนส่งคำเตือนไงอนาคตปอนปอนในคลายจิตทอมเทศมนุษย์ดลอ้อนในขนมส่งกลมจีดดับใบถ้วยจิตสะซ้อนและเรื่องม้วนประเทศจิตตะไงหมก สอดสไนนะบอลลังฮอตดอลลาร์ใบละใบในซีมริบบัดยังสกับสังสเตอร์แต่ขมิเนตดังองโกฮอตแอร์บอลลูนคือจีเซวาจีบอลลังฮอตในปราสาทบักโกงดอลลาร์ใบละใบในตึกใดแคดซีมริบบันบัดดำเนินการตั้งปีคายมิเนียชนะปีปอมาภัยมงมาแล้วปนตายสเตอร์แต่ขมิเนตดังเตท่าบันบัดเตอร์ไฮนุก็ประตัยวิบัดโควิดดับประมุ่นบันเทอร์ไอทะเลจบพิวติสจอตจีกอมซานจ้างกอมหก ในบัตรตามการบัญชีปีหลกจุนได้ชี้บุกเลิกในลุ่นนาทีนุบานปราบมกันประชีพไรบัลลังฮอปราสาทบักโกงคือจิกากรมซานเว็บบัตรดอปิเซบอมพอดตามบริเวณการชี้บัลลังได้อายฮอฮาร์โดยจีจุนฮอนเลอร์ปฏิอักกะเคยติดสเพียบดอสรอตรการในปราสาทบักโกงนั่งดับบอลปราสาทจิจราติสพร้อมเตียงเคยในสำหรับทอมชิตใบตองใช้ดอตระเกียบเนยเลขาณะดอปิเซในบัลลังฮอนี้คือดำเนินการดอยกับนายเพลิงหามีนปีล็อตชินเนบัญชีโดยจีจุนฮอนดิชโนได บัตรตามบุกเลิกภายในลวดนาทีนี้บาลบัญชีท่าเพราะสั้นบาลจมือโควิดดับประบุนบรรจับเตวิ้งหนึ่งมีสเพียบการละอปราซาลังวิ้งนุคางกรมหุ่นหนึ่งบัตรดำเนินการลังวิ้งในชนะปีปอมาภัยปีขังมุกนี้กวยดังท่าสำรับดำไลจีกมสั้นบาลลองฮอนี้สำรับพิวจิตคือมเนะมร้อยดอลลาร์หนึ่งบอร์เตมเนะมร้อยดับพรำดอลลาร์อาจิตุสนากมสั้นระยะเปย์สามสิบนาที นี่ก็เชื่อจำนวนพิเศษอัตสัญญาบันกลุ่มรูทไม่กระทรวงประกาศอัปปะกระทรวงมหาภัยในประเทศกัมพูชาแต่ประกาศได้อัปปะกระชิพลักการในอัตสัญญาบันสังกิตขมายกลุ่มรูทไม่ได้มีสัญญาสวัสดิภาพชีพพิเศษโฮโลกรามสำหรับประชีพรอดขมายอย่างนั้นเองแต่อัตสัญญาบันกลุ่มรูทไม่นี้มีลักษณะพิเศษเอาไว้คละต่อไว้ใต้ชีสัญญาสวัสดิภาพโฮโลกราม จิกาปัตสัญญาสวัสดิภาพโฮโลกรามคือเจ็บปัจจัยวิจัยใบวิจัยสมุยได้อาจฟ้องอัตสัญญานี้มีผลลือพลุเพล็กชมรบปอจวบชนิดมันท้าสถานในขนมกะละติสานะก็ได้สัญญาพลุเพล็กนี่คือมันอาจทอดจำลองหรือบันลอมบันลอยโปรวีอาจจึงผลลือบ้านแต่ในเลือดอัตสัญญาบ้านดั้มแต่ปนโนมวยวิ่งเตียนลูกขนมการในชุดบัตรวิกอจีจำนวนมวยอันยิ่งสู้รบห้องได้โปรตายผลลือจังพลุเพล็กระบบวีนี่บัตรตามการสลายเชื่อเอาปิสัญญาโฮโลกรามในเลือดเกี่ยหัดต้มป้อวิกิพีเดีย ตัวใบชี้กระทรวงมาประกาศดับปราบปรามกลุ่มรูอัตสัญญาบันกลุ่มรูทำไมนี่ก็เป็นเหมือนแต่จำพวกสัญลักษณ์อัตสัญญาบันสัญจิตขมายได้กระโปรงปราบปรามปัจจุบันนั้นมีน้ำไหลระหดดอดอสุพลพิบ รวมเพิ่มจำนวนปลกรขมายมาเนตในไทยเตยชนาทบานลอยระหดตลอดจัดไซส์เสมอโดนหลายปัจจุบันดอกกู้อพยพอาหนึ่งรวมเพิ่มจำนวนพองได้ได้สตรีจุนจิตขมายมาเนตได้จิปลกรจำแนกสโลกเตทเวการ์เนอร์ปรเตไทยมีสำแนงเตยชนาทรางวัลท้องปีปรเตไทยเนอร์ตะประประมาณต่อปีเลียนบาทสมานหนึ่งประมาณ30ประมวลเหมือนประมาณปีป้อนประมาณปีร้อยไซส์ประมวลดอลลาร์สหรัฐอเมริกาบัตรตั้งตัวเฟซบุ๊กมุ้ยชมวยลายลีปอยแปดบัตรเซซ่าบังฮอได้มิ้นดาฮัสเทคช่วยเตยอพอง
ដែនថ្ងៃទី16ខែវិច្ឆិកា2020បងងាកទៅមើលទំព័រ Facebook Page លើកទឹកចិត្តពលករឆ្លងដែនក៏បានបង្ហោះសារចូលរួមអបអរដល់ស្ត្រីជាពលករខ្មែរដែលបានត្រូវឆ្នោតរង្វាន់ធំនោះផងដែរជាមួយនឹងសំណាងមើលមិនឃើញរបស់ស្ត្រីជាពលករខ្មែរនៅថៃដែលមានលាភសំណាងបានត្រូវរង្វាន់ឆ្នោតលេខធំនេះដែរបានធ្វើឲ្យបណ្ដាមហាជនមានចិត្តរំភើបត្រេកអរចំនួនយ៉ាងខ្លាំងក្នុងនោះពួកគេក៏បានចូលរួមអបអរសាទរដល់ស្ត្រីដែលត្រូវរង្វាន់ធំ12លានបាតនោះផងដែរដែលប្រាក់រង្វាន់ទាំងនេះនឹងកែប្រែវាសនារបស់គាត់បានមិនឲ្យលំបាកធ្វើការចំណាក់ស្រុកឆ្ងាយកូនចៅឆ្ងាយស្រុកកំណើតតទៅទៀតឡើយសោកស្ដាយបំផុតតែកភាព Master Chef Junior ម្នាក់ទទួលមរណភាពក្នុងវ័យ14ឆ្នាំ
Cô mà ra bên vào kính, chỉ phải cập hiệp mùi rút cho rung bởi cuộc nông cảm vị thí MasterChef Junior, robot xã hội rốt ảm rịch, bàn tổ tù mở rãn áp hiệp hói, đòi rút kết to su nâng chung ngư mà hà rì, cô mà ra với đập 4 năm rút ní, mình phát tâm biến được nông rốt đợt cao tìm bởi mùi, nơi cảm vị thí bởi cuộc vừa mà hộ bây khu mây ní, đòi rút kết bàn to su nâng chung ngư đò cách xã hội rủ dẹp bê mùi chân nằm cân lá, môn bê rút kết lia cha lộ ní tử. Đầm năng đo kìm cớm, này mô rà nạp hiếp rạp bọc mênh bảo rụp ní, tại rạp bàn bảo cát đòi mê thư vi này cớm cổ xa rạp bọc kê. Bên, bàn ca chùm ngư mà hà rịt mà giáng, đại trị đông mà hà rịt chìa lì ca tôn đo cầm rõ, đại chùm ngư mùi ní, bàn cát lang lờ mà nụ trầm tay bảo mùi nẹ bần nộ. Cái đấy sẽ là lành đo ở trà sẽ trầy vầy hà sợ mùi chân em, chỉ riêng mỗi cô ở ở trái nơi rung phơm dân khăn, cùng bông tại bàn chạy rung lệch to to khí dàng là vậy là bán đưa bằng đàn xa bỏ đồ miễn. Bị cả lẽ bóng khăn ông ca bố bố chùm nụ con sợi, bị sợi trái chìm đáy mình với ai dụ hà sập mỗi chân. Nơi ai xa rọt ảm rích, nước bàn xâm ra chạy sợi rồi bọc luôn đòi chục cháy ca bị thay ngay tí bí khai vì chạy cách năm bì bọn một phái cân lọc tử. Sợi trái với hà sập mỗi chân, chú lý lờ vĩnh bàn xâm rạch bố chạy sợi chùm nụ con bằng cát nâng con bỏ xá. Rồi bọc luôn, cấp rô tay con sợi rồi bọc niếng, mình ai mình phải bố bán, cấp rô tay bánh hà sọc hợp tọc luôn. Được chứ nếm ở đài rụng này xâm rạch chất bộ phố chung nguồn con sẽ tạm vị thí vị trí xa thông nớp đòi dô dân rồi bỏ con bỏ xa bỏ mở chạy tật khăn xa bốn rồi bỏ quạt. Tạm ca chấp xa tạm xa bỏ miền cao bị bê cân lòng mốc lúc sẽ chú lý bàn ở đường thá. Con sẽ rồi bỏ lúc sẽ chọn khai chìm ở đáy tăng bình yên nửa tội. Khăn ông niềm chìm ở đáy nửa bên khơi con khuôn màn ảnh miền con bàn được chứ nếm niềng trở tài lẹ bóng thua với đầm bay chùi con sẽ. Vì nằm mấy rìa bên bộ phố chương bộ bốn khai rồi bỏ sợ trái vầy hạ sợ mùi chân nằm rụp ní. Bởi chỉ thua ai mà rút tư tụ tiền bị phục lốc bàn cao sơ sá tùm hôn chất chìm ở đáy. Chưa lộn giấy đã hiện lạc bọn ở dụ chú vật đọt hôn thênh ní. Xâm rạp mà nụ chú tí sở lãnh tốt khuôn miên ở dụ tràn dàng nạc ở đời. Cô ấy đang thay lộ sợi chú lý lơ vĩnh bàn xâm rạp chàng sợi bị phát tay rồi bỏ khuôn đòi chúc cháy cao bị thay tí bích hai vầy chắc chân nằm bị bọn mập hấy. Nâng đã chú niên tới thay BVS Juliet Lockwood đã đạp bình cho chú mốt rồi bỏ lộn sợi nâng con sợi rồi bỏ lộn sợi phong đài. ប្រាក់ខែ500ដុល្លារឡើងបើត្រូវមិនចាយលើ5យ៉ាងនេះបានដឹងតែសល់កប់ក្ដៅគ្មាននរណាម្នាក់ដែលថាមិនចង់សល់លុយនោះទេតែមកពីគ្រប់គ្រងប្រាក់ចំណូលមិនបានល្អទើបអ្នកខ្លះមានប្រាក់ខែច្រើនប៉ុណ្ណាក៏ចាយមិនដែរសល់តទៅនេះគឺជាការចំណាយមិនសូវចាំបាច់ទាំង5យ៉ាងទើបធ្វើឲ្យអ្នកមិនងាយនឹងសល់លុយប្រសិនបើមិនចាយលើរឿងទាំងនេះបានគឺល្អបំផុត 1. កុំទិញរបស់ណាដែលថ្លៃហួសហេតុទោះមានលទ្ធភាពក៏ដោយនៅត្រង់ចំណុចនេះគឺមានន័យថាទោះបីជាមានប្រាក់ខែច្រើនគួរសមអាចមានលទ្ធភាពទិញរបស់ដែលមានតម្លៃថ្លៃបានក៏ពិតមែនមិនមែនមានន័យថាយើងសល់លុយចាយលែងអស់ឡើយគ្រាន់តែថាសុខចិត្តមិនទុកលុយឲ្យតែបានរបស់នោះប៉ុណ្ណោះដូច្នេះបើកាន់តែមានលទ្ធភាពគឺកាន់តែមានឱកាសសន្សំលុយកុំយកលុយដែលប្រុងនឹងសល់ទៅចំណាយលើអ្វីដែលលើសពីសមត្ថភាពប្រសិនបើយើងពិតជាចង់សល់លុយមែននោះ
គឺការចេញពីចិត្តមិនគិតមានឬក្រឡើយតែសូមកុំព្យាយាមរាប់អានបុគ្គលដែលមានទ្រព្យសម្បត្តិច្រើនហូរហៀរអ្នកមានខ្លាំងមានលុយចាយលេងអស់ទោះមិនថ្ងៃចង់ចំណាយប៉ុន្មានក៏មិនជាបញ្ហាតែអ្នកដែលមានលុយតិចតួចខំប្រឹងចាយធំឯណេះទេទើបជាបញ្ហាសូចាយលុយសំឡមតាមលទ្ធភាពដើម្បីមានលុយកាក់សល់ខ្លះប្រសើរជាងចាយធំរាល់ថ្ងៃតែចុងខែរកតែមីកញ្ចប់ហូបមិនចង់បានបីការចាយបង្ហូរទៅតាមអារម្មណ៍ អ្នកដែលសល់លុយគឺជាអ្នកដែលមានផែនការចាយវិប្រចាំថ្ងៃដ៏ច្បាស់លាស់ចំណែកឯអ្នកដែលមិនសល់លុយទោះប្រាក់ខែច្រើនយ៉ាងណានោះគឺអាចមកពីចំណុចនេះបើចាយទៅតាមអារម្មណ៍ជួនកាលវាមិនសំខាន់នោះទេចាយក៏បានមិនចាយក៏បានតែមកពីមានលុយក្នុងដៃនិងអារម្មណ៍បញ្ជាថាចង់បានរបស់នោះផងក៏ទិញភ្លាមដោយមិនគិតពិចារណាឡើយស្រាប់តែទិញហើយនឹកស្ដាយក្រោយថាបើមិនទិញក៏មិនអី ដូច្នេះមុនចាយត្រូវសួរខ្លួនឯងសិនថាតើវាពិតជាតម្រូវការចាំបាច់ដែរឬទេត្រូវសួរខ្លួនឯងគ្រប់ពេលប្រសិនបើអ្នកចង់សល់លុយមែន 4. កុំចំណាយលើការប៉ាវអ្នកដទៃទោះមានលុយប៉ុណ្ណាក៏ដោយនិយាយពីការជួបជុំញ៉ាំអាហារជុំគ្នាការចាញ់លុយស្មើគ្នាគឺជាជម្រើសដ៏ល្អបំផុតដើម្បីរាប់អានគ្នាបានយូរកុំទម្លាប់ចាញ់លុយឲ្យអ្នកណាទោះជាមិត្តភក្តិស្និទ្ធស្នាលនឹងគ្នាប៉ុណ្ណាក៏ដោយលើកលែងតែករណីចាំបាច់ប៉ុណ្ណោះ ការចេញលុយឲ្យអ្នកដទៃអាចធ្វើឲ្យវាខ្លាចជាទម្លាប់ដែលលើក្រោយៗបើមានការញ៉ាំអីជុំគ្នាទៀតគេអាចនឹងអាងយើងហើយបើសិនជាយើងបែរជាលេងចេញវិញគឺទៅជាអាក្រក់ម្យ៉ាងទៀតក៏អាចទុកលុយសម្រាប់ប៉ាវអ្នកដទៃនោះមកជាលុយសន្សំវិញល្អជាង 5. កុំទម្លាប់ឃើញលុយចុងខែសល់ច្រើនបែរជាខំចាយឲ្យអស់ប្រសិនបើចុងខែសល់លុយគឺជាឱកាសដ៏ល្អបំផុតហើយដែលយើងអាចយកលុយទាំងនោះមកសន្សំបាន
អ្នកខ្លះឃើញសល់លុយចុងខែបែរជាខំចាយឲ្យអស់ព្រោះអាងតែចិត្តបើកប្រាក់ខែដូច្នេះសួរថាខំសន្សំតាំងពីដើមខែមកមានន័យអ្វីមិនថាលុយនោះតិចឬក៏ច្រើនគួរតែទុកទៅដើម្បីគៀងគរចូលក្នុងកូនជ្រូកបន្ទាប់ពីបានទស្សនាព័ត៌មានសង្គមសំខាន់ៗប្រចាំសប្តាហ៍នេះខ្ញុំបាទសូមអរវាយអារម្មណ៍លោកអ្នកនាងទៅតាមដានទស្សនាព័ត៌មានកំសាន្តសិល្បៈវិញម្ដងចង់ដឹងថាតើមានរឿងរ៉ាវអ្វីខ្លះដែលគួរឲ្យចាប់អារម្មណ៍នៅក្នុងសប្តាហ៍នេះសូមទស្សនាដោយមេត្រីសង្ស័យមូលហេតុនេះហើយទើបលោកប៊ុនសាក់ស្ងាត់ឈឹងពីពិភពសិល្បៈតារាចម្រៀងប៊ុនសាក់ហាក់កាន់តែរសាត់ឆ្ងាយពីមហាជនអ្នកគាំទ្រទៅហើយដោយប្រមាណឆ្នាំចុងក្រោយនេះពោលគឺចាប់តាំងពីឆ្នាំ2016មកគេកម្របានឃើញវត្តមានតារាចម្រៀងរូបនេះលេចមុខនៅក្នុងពិភពសិល្បៈណាស់រហូតធ្វើឲ្យមហាជនមួយចំនួនលើកឡើងថាម្ចាស់បទជិះក្របីរូបនេះអាចឈប់ពីសិល្បៈហើយព្រោះមិនសូវឃើញមុខតាមកម្មវិធីនានានិងគ្មានបទចម្រៀងថ្មីចេញលើទីផ្សារទន្ទឹមនឹងការបាត់ខ្លួនតារាចម្រៀងសំនៀងក្រអួនធ្ងន់រូបនេះមហាជនមួយចំនួនធំក៏បានដាក់ជាសំណួរថាតើតារាចម្រៀងប៊ុនសាក់ពេលនេះកំពុងធ្វើអ្វីនិងនៅឯណាដែរជាការពិតណាស់បន្ទាប់ពីរៀបការនឹងភរិយាកាលពីដើមខែមេសាឆ្នាំ2016កន្លងទៅនោះតារាចម្រៀងប៊ុនសាក់បានរសាត់ឆ្ងាយបន្តិចម្ដងបន្តិចម្ដងពីឆាកសិល្បៈដែលសូម្បីតែកម្មវិធីអ្នកសិល្បៈមិត្តរួមអាជីពក៏គេកម្រនឹងឃើញវត្តមានរបស់លោកចូលរួមដែរបច្ចុប្បន្ននេះតារាចម្រៀងប៊ុនសាក់ម្ចាស់បទជិះក្របីដ៏ល្បីល្បាញនោះកំពុងរស់នៅយ៉ាងមានសុភមង្គលជាមួយនឹងភរិយានិងក្រុមគ្រួសារដែលយើងអាចមើលឃើញតាមរយៈទំព័រ Facebook ដែលតារាចម្រៀងរូបនេះបានបង្ហោះជារឿយៗនាពេលកន្លងទៅនេះទន្ទឹមនឹងនេះដែរគេថែមទាំងបានដឹងថាក្រោយរសាត់ឆ្ងាយពីសិល្បៈតារាចម្រៀងប៊ុនសាក់ក៏មានការងារក្នុងជួរមន្ត្រីរាជការផងដែរដែលរូបគេគឺជាអង្គរៈនៅបញ្ជាការដ្ឋានកងអង្គរៈសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងលោកជំទាវគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនមានឋានន្តរស័ក្តិថ្នាក់អនុសេនីយ៍ឯកស័ក3គេនៅចាំបានថាកាលពី3ទៅ4ឆ្នាំមុនតារាចម្រៀងប៊ុនសាក់ធ្លាប់បានដឹងដែរថាបើទោះបីជាខ្លួនមានការងារជាមន្ត្រីរាជការធ្វើក៏ដោយប៉ុន្តែខ្លួនមិនគិតទេថានឹងបោះបង់អាជីពជាតារាចម្រៀងដែរយ៉ាងណាមិញចាប់តាំងពីការអះអាងនោះមករហូតមកដល់បច្ចុប្បន្ននេះគេមិនដែលបានឃើញតារាចម្រៀងរូបនេះលេចមុខលើឆាកសិល្បៈឬចេញបទចម្រៀងថ្មីអ្វីទៀតឡើយពោលគឺស្ងាត់ឈឹងគួរបញ្ជាក់ដែរថាតារាចម្រៀងប៊ុនសាក់ធ្លាប់ជាតារាចម្រៀងប្រុសម្នាក់ដ៏ល្បីល្បាញមានឈ្មោះបោះសម្លេងខ្លាំងកាលពីអំឡុងឆ្នាំ2000ជាងដោយក្នុងនោះបទចម្រៀងរបស់លោកជាច្រើនតែងតែទទួលបានការគាំទ្រពីមហាជនជាពិសេសនោះគឺបទជិះក្របីដែលបទនេះមានភាពល្បីល្បាញខ្លាំងណាស់រហូតធ្វើឲ្យលោកក្តោបបានប្រជាប្រិយភាពកាន់តែខ្លាំងឡើងក្នុងពិភពសិល្បៈផ្នែកចម្រៀងសម័យតារាល្បីមែនម៉ាក់សែនសូនីតាចេញខែកូនយ៉ាងសម្ញកាលពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2020កន្លងទៅនេះតារាសម្ដែងម៉ាក់សែនសូនីតាហៅតូតានិងស្វាមីគឺលោកប៉ូលវិបោបានរៀបចំធ្វើពិធីចេញខែកូនប្រុសដំបូងរបស់ខ្លួនប៉ុន្តែអ្វីដែលគេចាប់អារម្មណ៍នោះពិធីចេញខែកូនប្រុសរបស់តារាស្រីរូបនេះនិងស្វាមីបានធ្វើឡើងមានលក្ខណៈសម្ញធម្មតាមិនមានពិធីអ្វីធំដុំឡើយបើទោះជាខ្លួននិងស្វាមីជាអ្នកមានទ្រព្យស្ដុកដីនៅលើទំព័រ Facebook របស់តារាសម្ដែងម៉ាក់សែនសូនីតាបានរៀបរាប់ឲ្យដឹងថាថ្មីបើថ្មីបើបូនីតូបានមួយខែហើយថ្ងៃនេះចេញខែកូនលោកតាលោកយាយនិងម៉ាក់ប៉ាជូនពរឲ្យកូនមានសុខភាពល្អមាំមួនប្រញ្ញាវៀងវៃមានគេអាណិតស្រឡាញ់ថែរក្សាគ្រប់ទិសទីស្រឡាញ់កូនណាស់ទោះបីថាមិនមានការរៀបចំធំដុំក៏ពិតមែនប៉ុន្តែពិធីចេញខែកូនប្រដំបូងរបស់តារាសម្ដែងម៉ាក់សែនសូនីតានិងលោកវ៉ុលវិបោពិតជាបានធ្វើឡើងប្រកបដោយអត្ថន័យដោយទីរក់រូបនេះត្រូវបានជីដូនជីតាញាតិមិត្តលោកប៉ានិងអ្នកម៉ាក់ជូនពរចងដៃយ៉ាងកក់ក្ដៅនិងមើលទៅពិតជាមានសុភមង្គលណាស់គួរឲ្យដឹងដែរថាតារាសម្ដែងម៉ាក់សានសូនីតាហៅតូតាបានសម្រាលកូនប្រុសដំបូងកាលពីថ្ងៃទី15ខែតុលាឆ្នាំ2020កន្លងទៅនេះតាមធម្មជាតិដ៏ជោគជ័យហើយកូនប្រុសដំបូងរបស់តារាស្រីរូបនេះត្រូវបានដាក់ឈ្មោះថាប៉ូលប៊ូនីតូមុនឈានដល់ការចាប់ខ្លួនពិធីករល្បីឈ្មោះផូសផានណិតត្រូវដោយការបង្គាប់ឲ្យចូលខ្លួនពីរដងមកហើយកាលពីល្ងាចថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020កន្លងទៅនេះមានការភ្ញាក់ផ្អើលមួយកាលឡើងបន្ទាប់ពីពិធីករល្បីឈ្មោះផូសផានណិតត្រូវបានសមត្ថកិច្ចចាប់ខ្លួនពីបទមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបានយ៉ាងណាមិញ
ตามในการบังคับอ่านนอมคลุ้นได้บันทึกหลังตั้งปีที่ไงทีมาภัยประมุ่นใครกันเนี่ยชั้นปีปอมมาภัยกันหลังเตอร์นี้บารีบรบเปียปวนในการบังคับอ่านลูกโพสผ่านนัดโจคลุ้นหมดดอกสไลปีเลือกรุ่ยหมดหายเราเลือกตีมุ้ยการปีที่ไงทีใบใครเสียหายชั้นปีปอมมาภัยหนึ่งเลือกตีปีนัดไงทีมาภัยประมุ่นใครเสียหายชั้นปีปอมมาภัยตายโดยสารจนตรึกเจ้าขังเลือนี้มันบังแหงคลุนจมพวงมกตลากาตัวแต่สองให้ดูชนะหายเติบตลากาบังกบนมคลุนจุนเตยเจ้าชั่วโพสพานัดมกบังแหงคลุนเนื้อจมพวงมกตลากากล้วยดังทาปัจจบันจุนเตยเจ้าเตยบาบันจุนเตยการตลากาดำบงริทนิพนุปิงดำใบจัดการตามนิติวิธีฉบับคนใช้เหมือนดอนเมื่อใครพ่อดีโซนิตาต้อยสระดับประมาณกิโลการปิดงานตีมาภายปีคายตุลาชนามปีปอนมาภายกันลองตอนนี้ดาราสำแดงดีโซนิตาบานสำราคนสไลด์ดโกออสรอยมาเนะชมุโซตาเมย์ฮานาหรือฮากระทาออนสไมทว่าอันมัดแพะนักนองระบงศิลปะกระโดดเชียมหาจนจิจรันจะรวมออฟออสฟากรมสมาชิกทำไมประตูใบจิตดาราสไลด์รูปนี้มีคนแต่งบรรทอนดูสำเร็จเพลงก้าตามประไปในกระดอยจับตังปีตุตุบานคนสไลด์มาเนะนิมกดีโซนิตาไต่บังฮันกระไดสโลแลงประดอลเพียบเกาะกระดอยถนัดถนอมเมื่อไทยนิ่งต้อยเพียบโดยชีประเนียงบังตามระยะกันในเฟซบุ๊กสังเตมันซาวทั้งหลายกลายเป็นวังแหงอารมณ์รุมเพลิดเพลินโปรบางคล้ายจีบได้เกลือดดับบงครองชีวิตนุดีโซนิตากับบานตะอุ่นตาไอทานดีกับบานสระอ้อดับประมาณกิโลโปรแต่เนยฮอตขนมการเมื่อท้ายก่อนใส่ครั้งเป็ดดีโซนิตาบานเลือกลางทาเมื่อหมกเนี่ยมาได้หยุดพ้องลงใส่ก่อนเอ้ยในเย่ปิทากอดเนยอเมริกยมเนยสระใหม่หยุดกอดทั้งไงขยมหยุดขยมทั้งไงกอดไอ้แล้วดาวไปประคยมกอดโจกระลับบนตัวเป็นประดองชาชีวิตสระออดับประมาณกิโลเพลิมๆหอบหมกชิมวยเนี่ยมาได้สปดอบันเลยให้บองโอนบันเลยปีมนประปนอังอังเตอร์แต่ตรอมอย่างนั้นในตายประปนอังบันเลยไอ้เลิกโกนอังอังเตอร์แต่ตรอมอย่างนั้นในตายชิโกนอังตรมไว้มาภายปรำปีชน้ำยายาเมนตรอบสมบัติต่อคล้นตรงเรียนดอลลาร์ประสนบาเปรมจินเนจโจจิตตามดานตุสนักสายเพียบยนต์เรือเพียไทยคือประกอบจิบันสกอลยูราสยาได้ตุสนักจันแตงแต่หาไทยยายาดาวดาราสำแดงไทยดาวระบายระบายรูปนี้แตงแต่ลิมุกนักนองเรือระบายระบายจิจรานดูจิกสายผิวยนเรือ Brother of the Year The Grand Princess รวมแต่เรือระลอกชีวิตได้สดสังใต้จีเรือระบายระบายประจำชั้นหนึ่งตุตุบานกาความโปรยังคลั่งปีสำนักมหาชนจิกาปนะจับตั้งปียายาบานมองหันคล้วนจีเรือดับโบนักนองวิสัยศิลปะนิชนำปีปอนประบายเนียงแตงแต่ฝึกคล้วนจีดาราสเตรมือรูปได้กูออสรอลังหนึ่งทว่าอันมหาชนแตงแต่ความโปรเนียงชนิดมันทาโจประโลกนองวิสัยศิลปะยุปนะก็ยายานาตาเรศาดมไนจิตุเอ็กซ์เรย์ดอมินประเชประยพิบมันเอาระบบปิดได้สลายย้อนตามตำนานในครองชนามปีปอนด์อับประมวลเตรมไว้มาภายประมาณปีชนามยายามีนตรอบสมบัติประหารใบเลียนดอลลาร์ตะฮาวิ นี่บัดตามการวิจัยระบบบันไดสังคมมวยในขนมประเทศไทยจิตธรรมดาเนียงไอโดยจุ่มโดนแต่งลูกบ้านตามระยะการเล็กบกในขนมสายผิวยนต์ระบายระบายกับวิธีตัวตัวโมเดลปนิจกรรมในรวมเตียงจีไอแกเรียจตุระบบผลิตภัณฑ์มาระบายระบายจิตจานได้เกิดก้อนนั่งเป็นนิยมปราบรามมาอย่างเตี้ยเนียงก็จิตดาราสำแดงใส่ชูบกประจำโพตัวตัวระบายในขนมประเทศไทยผ่องได้เติบโตอันนี้ไอเราชุมนุมบ้านชั้นอย่างนี้ประมาทศิกจนเจติกรมเจติมิตรัยนี่คือชีวิตใบหายในขนมการพิธีเซติมินุตได้ในขนมเวียนนี่คือขบานหนึ่งนมโลกเนื้อเนื้อตุสนาเนื้อปอดเมียนพลายพลายจุ่มวิญพิภพโลกวิญบดองสมตุสนาได้รีดีกรันแต่เปรียบนี้มือกบาลบำใบกำนัตราลุบานขนมดำลายจิตปีเลียนดอลลาร์ตามสิกเดดกาปรมิ้นปีเอฟพีชนจิตจันมันบังหันอัตสัญญามันเนี้ยเฮียนจำนายประชารันสันทักสันทวบประหดดอนมวยจิตประใบเลียนดอลล่าดับใบทุกการดังทลายติงโยสัตเปรียบยีมือกบ้าชมวยูกิมยูกิมคือจิตเปรียบประนั่งอายุปีชั่นนำดอลใบลบานมวยขนมประเทศเบลเซกเวียตระบันดักดังทลายลวกขนมดำไล่จับปีปีร้อยสามสิบประมาณปีดอลล่าหลังเตอร์ขนมเชื่อเจ็ดหาเวียกือบ้านบังใบกำนัตราปิภพโลกไฮปรุธามันมีไอกระซาลุ่มเพลกาณาลุ่มเปรียบบ้านขนมดำไล่ทลายแบบนี้เลยนิดเบอร์ตามโลกประเทศ PIPA เป็นเจ้าประเทศดังนอมกรรมวิธีดังทลายสับเปรียบนี้บ้านเป็นเจ้าบันไทม์ท่าขนมซึ่งมันเชื่อตัวแต่ซ่อทายเยอะไอลุ่มเวียบ้านขนมดำไล่นี่เนติงยกเวียเตอร์นู่ประหารจิตจองบ้านเวียยกแต่บังกัดปูดกบเป็นเจ้าท่าเปรียบยูกิมกับปีชนำปีปอนด์ดับประบายบันชนะปีรบวนเอสพีกอนแกรนด์เนชั่นแนลมิดเดิลดิสเทนขนมกับประกวดประนังมวยในขนมประเทศบารังใจลอยรอดไงทรอบดังเตะท้าตาโปรเตนะได้ผลัดลอยมนเก
លុយបានបំពេញតួនាទីយ៉ាងសំខាន់បំផុតនៅក្នុងសេដ្ឋកិច្ចរបស់ប្រទេសនីមួយៗដោយវាគឺជាមធ្យោបាយនៃការដោះដូរផលិតផលបើនិយាយពីលុយអ្នកណាក៏ស្គាល់ដែរតែបើនិយាយពីរូបិយប័ណ្ណប៉ុណ្ណាថាគ្មាននរណាស្គាល់អស់នោះទេព្រោះថារូបិយប័ណ្ណរបស់ប្រទេសមួយខុសពីប្រទេសមួយហើយក៏មានប្រទេសមួយចំនួនទៀតបានជ្រើសរើសរូបិយប័ណ្ណអន្តរជាតិមួយធ្វើជារូបិយប័ណ្ណរបស់ខ្លួនដែរជាការពិតណាស់មុនកើតមានរបបសេដ្ឋកិច្ចទីផ្សារសេរីនិងរបបសេដ្ឋកិច្ចបញ្ជាឬសេដ្ឋកិច្ចផែនការពោលគឺសម័យបុរាណមនុស្សបានជ្រើសរើសរបបសេដ្ឋកិច្ចមួយដែលគេឲ្យឈ្មោះថាសេដ្ឋកិច្ចដោះដូរបានន័យថាប្រជាជនប្រើប្រាស់ទំនិញឬរបស់របរដែលខ្លួនមានទៅដោះដូររបស់ផ្សេងជាមួយអ្នកដទៃដែលមិនប្រើប្រាស់រូបិយប័ណ្ណដូច្នេះតើប្រទេសណាជាអ្នកផលិតលុយមុនគេតាមពិតពុំសូវមាននរណាដឹងឡើយថាលុយត្រូវបានផលិតឡើងដំបូងគេបង្អស់លើផែនដីដោយប្រទេសចិនក្នុងឆ្នាំ806ប៉ុន្តែនៅជាប្រភេទកសិផលនៅឡើយរហូតមកដល់ឆ្នាំ2023ទើបបានផលិតជាក្រដាសចាយវាទូទាំងប្រទេសចិនខណៈដែលសម័យនោះគឺជាសម័យដ៏រុងរឿងមួយដែលគ្រប់គ្រងដោយគូប៊ីឡៃខាន់ដែលជាមេទ័ពជនជាតិម៉ុងហ្គោលព្រឹទ្ធសភាជននេះគឺជាវគ្គទី4ហើយនៅក្នុងកម្មវិធី30មីនុតដែលនៅក្នុងវគ្គនេះគឺខ្ញុំបាទនឹងនាំលោកអ្នកទៅទស្សនានៅតំបន់ទេសចរដ៏ស្រស់ស្អាតនៅក្នុងប្រទេសកម្ពុជានៅក្នុងសប្តាហ៍នេះគឺមានលក្ខណៈខុសប្លែកពីរាល់ដងគឺខ្ញុំបាទនឹងនាំលោកអ្នកទៅទស្សនានៅទិដ្ឋភាពដ៏ស្រស់ស្អាតនៅតាមបណ្ដាខេត្តចំនួន4នៅក្នុងប្រទេសកម្ពុជាដែលស័ក្តិសមបំផុតនារដូវត្រជាក់នេះចង់ដឹងថាតើមានខេត្តណាខ្លះនោះសូមទស្សនាដូចតទៅរដូវរំហើយត្រជាក់ត្រជាក់បបានតដាលេងខេត្តទាំងបួននេះស្រស់ស្រាយបំផុតរៀងរាល់ចុងឆ្នាំគឺជាពេលវេលាដ៏ល្អបំផុតសម្រាប់ការធ្វើដំណើរកំសាន្តនៅតាមបណ្ដាខេត្តនានាដែលទេសចរអាចទទួលបាននូវអារម្មណ៍ពិសេសប្លែកជាមួយនឹងអាកាសធាតុដ៏ល្អបណ្ដាខេត្តនីមួយៗសុទ្ធសឹងតែមានកន្លែងដ៏លេងស្អាតស្អាតប៉ុន្តែថ្ងៃនេះប្រជាប្រិយសូមណែនាំ4ខេត្តនេះស័ក្តិសមបំផុតសម្រាប់ដំណើរកំសាន្តនាខេត្តត្រជាក់បែបនេះ1ខេត្តមណ្ឌលគិរីមណ្ឌលគិរីទឹកដីប៉ែកឥសាននៃប្រទេសកម្ពុជាមានលក្ខណៈខុសពីខេត្តដទៃអាកាសធាតុត្រជាក់ស្ទើរគ្រប់រដូវពិសេសនៅកំឡុងចុងឆ្នាំខេត្តមួយនេះកាន់តែមានអាកាសធាតុត្រជាក់ខុសពីសពមួយដងនៅក្នុងកំឡុងឆ្នាំរហូតដល់ខែមករាមណ្ឌលគិរីត្រជាក់ដល់ចន្លោះពី14ទៅ18អង្សាធ្វើឲ្យនៅទីនោះคล้ายជាទីឋានដ៏រមណីយស័ក្តិសមបំផុតអ្នកដែលចូលចិត្តអាកាសធាតុត្រជាក់អ្វីដែលកាន់តែគួរឲ្យទាក់ទាញទៀតនោះនៅក្នុងរដូវរំហើយនេះដែរវាលស្មៅដែលធ្លាប់តែពណ៌បៃតងខ្ចីនៅคล้ายជាវាលស្មៅពណ៌មាសដ៏ស្រស់ស្អាតបំផុតមណ្ឌលគិរីមានតំបន់ទេសចរស្អាតស្អាតគ្របដណ្ដប់ទូទាំងផ្ទៃខេត្តរាប់ទាំងពីរួមខេត្តឡើងសុទ្ធតែជាទីកន្លែងដែលលោកអ្នកអាចគយគន់នៅសម្រាប់ធម្មជាតិដ៏ត្រកាល2ខេត្តកំពតចំណែកឯខេត្តកំពតវិញនៅមិនឆ្ងាយពីរាជធានីភ្នំពេញតែអំណោយផលទៅដល់តំបន់ទេសចរបែបធម្មជាតិរាប់មិនអស់នៅក្នុងរដូវរំហើយបែបនេះទេសចរភ្នាក់ច្រើនបំផុតចូលចិត្តការស្នាក់នៅតាមដងព្រែកកំពតស្ដាប់សំឡេងទឹករលកនិងចេះខ្យល់ពីដងទន្លេប៉ះរាងកាយធ្វើឲ្យមានអារម្មណ៍ត្រជាក់ពេញខ្លួនការជិះទូកលេងកំសាន្តតាមដងព្រែកគយគន់សម្រាប់ព្រៃកោងកាងក៏ជាការកំសាន្តអារម្មណ៍មួយបែបដ៏ពិសេសបំផុតនៅទីនោះជំនោរបក់ពីខ្យល់ទន្លេទេសចរអាចអង្គុយលេងស្រូបយកខ្យល់អាកាសល្អបរិសុទ្ធនិងដើរទស្សនាសំណង់បុរាណបន្សល់ទុកពីសម័យបារាំងនៅក្នុងទីរួមខេត្តក៏ជាគោលដៅមួយមិនគួរមើលរំលង3ខេត្តព្រះសីហនុតារានាទីរដីគឺជាពាក្យស្លោកតំណាងឲ្យទេសចរដ៏មានសក្តានុពលបំផុតនៅឯខេត្តព្រះសីហនុរដូវរំហើយខ្យល់បោកបក់រសៀលរសៀលនាំទឹករលកបក់ផ្ទប់នឹងឆ្នេរលាន់សំឡេងក្រំក្រែកក្រោមមេឃមីស្រទំបានធ្វើឲ្យទីនោះស័ក្តិសមបំផុតសម្រាប់ដំណើរកំសាន្តនាចុងឆ្នាំនេះព្រះសីហនុជំរកគ្រឿងសមុទ្រស្រស់ស្អាតដ៏មានឱជារសយើងអាចចំអិនទទួលទានជប់ជុំក្រុមគ្រួសារប្របនឹងឆ្នេរសមុទ្រអាចក្រាលកន្ទេលអង្គុយលេងដោយឥតគិតថ្លៃកាន់តែធ្វើឲ្យទទួលបានអារម្មណ៍ដ៏ស្រស់ស្រាយឥតគណនី4ខេត្តស្ទឹងត្រែងស្ទឹងត្រែងក៏ជាដែនដីមួយមិនគួរមើលរំលងសម្រាប់ដំណើរកំសាន្តចុងឆ្នាំរដូវរំហើយទឹកទន្លេមេគង្គចាប់ផ្ដើមស្រកជាអន្លើអន្លើដែលអំណោយផលឲ្យខេត្តមួយនេះមានកន្លែងជាច្រើនដែលទេសចរអាចធ្វើដំណើរកំសាន្តយ៉ាងសប្បាយរីករាយស្ទឹងត្រែងមានតំបន់ទេសចរជាច្រើនរាប់មិនអស់មានទាំងទឹកជ្រោះព្រៃភ្នំដងទន្លេឆ្នេរខ្សាច់ទន្លេដ៏ស្រស់ស្អាតបំផុតជាពិសេសខ្យល់បក់ត្រជាក់ត្រជាក់បែបនេះគេនិយមទៅជិះទូកកំសាន្តនៅតំបន់ព្រៃលិចទឹករមសាដ៏ស្រស់ត្រកាលគយគន់ពងបក្សីរាប់រយក្បាលហើរឆ្វាំឆ្វាត់គយគន់ព្រៃលិចទឹកដែលរំលេចចេញជាផ្ទាំងអទស្សរីយភាពដូចផ្ទាំងគំនូរនិងឆ្នេរខ្សាច់ទន្លេដ៏ស្រស់ស្អាតយ៉ាងណាហើយបន្ទាប់ពីបានទស្សនានៅការអត្ថាធិប្បាយពីក្រុមការងាររបស់យើងពីបណ្ដាខេត្តទាំង4ដែលស័ក្តិសមបំផុតនឹងការដើរលេងកំសាន្តនារដូវត្រជាក់នេះ
Đời xa tại Pevelin, nơi khổng cảm thấy sức thêm một nút có 3 mặt đo tìm bình chọc tại 2 nút. Chúng ta có xôn mọi con đo bình mật tư kỳ chốn để bàn tư xôn à tăng bình đám rồi hồ đo chọc. Cảm ơn các bạn chẳng đà ra rất rùm cho mùi đường cổng ca nghĩa xôn mọi con nâng xôn chụp riêng liền.